បៀនចាស់ទ្រតរោមធ្វើឲ្យពលរដ្ឋចិត្ត400គ្រួសារស្នើសុំឲ្យអាជ្ញាធរជួយស្ថាបនាផងប្រជាពលរដ្ឋចិត្ត400គ្រួសាររស់នៅក្នុងភូមិព្រៃប្រែកនិងភូមិជ្រុងពពែឃុំរៀមស្រុករមិហៃខេត្តស្វាយរៀង បានអង្គពីមឿឲ្យអាជ្ញាធរខេត្តស្វាយរៀងក្រសួងមន្ទីរជំនាញរួមមានមន្ទីរអភិវឌ្ឍជនបទខេត្តស្វាយរៀងមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តស្វាយរៀងមេត្តាចុះពិនិត្យនិងស្ថាបនាស្ពានថ្មមួយកន្លែងប្រវែងជាង30ម៉ែត្រឆ្លងកាត់ប្រែកដើម្បីឲ្យប្រជាពលរដ្ឋ២ភូមិបានធ្វើដំណើរនិងសម្រួលក្នុងការដឹកជញ្ជូនផលិតផលកសិកម្មក៏ដូចជាសម្រួលដល់សេដ្ឋកិច្ចសង្គមនៅតាមជលបត្តិឲ្យបានល្អប្រសើរ ជាពិសេសពេលមានសមាជិកគ្រួសារមានជំងឺសាសានុសិស្សឆ្លងកាត់ឬអ្នកមានផ្ទៃពោះគ្រប់ខែឆ្លងទន្លេត្រូវការរົດយន្តសង្គ្រោះបន្ទាន់ហើយរົດយន្តសង្គ្រោះបន្ទាន់មិនអាចចូលទៅបានបើតាមសត្រីម្នាក់រស់នៅភូមិប្រៃប្រែកបានមានប្រសារថាការពិដានលាយប្រែកនេះមានជំរៅទឹកជ្រៅក្នុងរដូវវស្សាទឹកហូរខ្លាំងហើយប្រជាពលរដ្ឋឆ្លងកាត់គឺហើយក្រោយមកធ្វើក្បូនទីងឆ្លង ក្រៅក្រៅមកទៀតក៏មានព្រះសង្ឃចាស់ទុំទាំងពីរភូមិបានដឹកនាំចលនាប្រជាពលរដ្ឋក្នុងភូមិកັບឈើកសាងស្ពានឈើឆ្លងកាត់ប្រែកដែលមានតោតឹង2ម៉ែត្រនិងបណ្ដោយប្រហែលជាង30ម៉ែត្រសម្រាប់ប្រជាពលរដ្ឋធ្វើដំណើរទៅមកទាំងពីរភូមិនេះគឺភូមិប្រៃប្រែកនិងភូមិជ្រុំពពកដើម្បីដឹកកសិផលកសិកម្មនិងឲ្យសិស្សសានុស្សិទ្ធធ្វើដំណើរទៅសិក្សារៀនសូត្រផងដែរ។ស្ត្រីខាងលើបន្តទៀតថា ហើយនៅពេលបច្ចុប្បន្នស្ពានប្រៃប្រែកនេះគឺមានសភាពចាស់ទ្រុឌទ្រោមឈើសសពុកតើបធ្វើឲ្យមានការភ័យខ្លាចបាក់រលំឬខ្មែងជីចម៉ូតូឬជីកង់អាចនឹងផុងធ្លាក់ចូលទឹកបង្កឲ្យមានគ្រោះថ្នាក់ជាយថាហេតុជាពិសេសការដឹកអីវ៉ាន់ធ្ងន់ធ្ងន់និងការធ្វើដំណើរទៅយប់ពတ်ជាលំបាកណាស់ហើយមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលសមាជិកមានជំងឺឬឆ្លងទុនលេត្រូវការរត់យន្តសង្គ្រោះបន្ទាន់គឺពិបាកខ្លាំងណាស់ តេតិនក្នុងករណីខាងលើនេះដែរលោកមេភូមិក៏ដូចជាក្រុមប្រឹក្សាឃុំរៀមបានមានប្រសាសន៍ឲ្យដឹងថាឃុំគ្មានលទ្ធភាពឆ្លើយតបនឹងសំណើរបស់ប្រជាពលរដ្ឋបានទេរដ្ឋបាលឃុំបានដាក់សំណើបន្តទៅអភិបាលស្រុកចំនួន2លើករួចមកហើយប៉ុន្តែដាក់បាត់ដាក់បានពុំមានការឆ្លើយតបហើយក៏មានអ្នកចោទមកពី net មើលដែរតែមិនឃើញមានលទ្ធផលឡើយតេតិនករណីនេះដែរលោកស៊ូមុល អភិបាលស្រុករមិហៃបានមានប្រសាសន៍នាយកប្រតិភថ្ងៃទី25ខែសីហ -so ាឆ្នា -tool -tool ំ2022នេះថាលោកបានទទួលសំណើប្រជាពលរដ្ឋហើយលោកក៏បានស្នើទៅមន្ត្រីធនធានទឹកនិងឧតុនិយមខេត្តរួចហើយហើយលោកប្រធានមន្ត្រីនិងឲ្យមន្ត្រីបច្ចេកទេសចោះទៅពីនោះដើម្បីលើកកម្ពស់ស្នើសុំទៅឯកឧត្តមអភិបាលខេត្តបន្តប្រជាពលរដ្ឋរស់នៅក្នុងភូមិខាងលើនេះសង្ឃឹមថា នឹងទទួលបានស្ពីនថ្មសម្រាប់ធ្វើដំណើរនៅពេលខមុខនេះផងដែរ